ម្រាបសួរពុកម៉ែបងប្អូនជួបរួមជាតិខ្មែរជាហោហែទាំងនៅក្នុងប្រទេសខ្មែរក៏ដូចជានៅក្រៅប្រទេសខ្មែរផងដែរអញ្ចឹងថ្ងៃនេះគឺទី16ខែមេសាអញ្ចឹង2022អញ្ចឹងវេលានេះអានេះគឺជាពេលមួយដ៏សំរុំសំគួរសម្រាប់ការធ្វើបុណ្យអញ្ចឹងថ្ងៃនេះគឺបានជួបជុំញាតិមិត្តបងប្អូនតែធ្វើរៀងខួចធ្វើដើម្បីធ្វើទឹកខួចស្រង់ព្រះពុកម៉ែបងប្អូនគឺស្រង់ព្រះជូនតាឧបាសកហែមលួនដែលជាញោមប្រុសរបស់បងគ្រូលួនសុវត្ថដែលសពថ្ងៃគឺព្រះបាននិមន្តទៅគង់នៅប្រទេសស្វីសគឺស្ថិតនៅវត្តស្វីសខេមរារាមនៅទីក្រុងប៊ីលរដ្ឋធានីបែននៃប្រទេសស្វីសអញ្ចឹងនេះគឺជាទិដ្ឋភាពនៅស្រុកខ្មែរពុកម៉ែបងប្អូនគឺនៅផ្ទះឧបាសកហែមលួនអញ្ចឹងថ្ងៃនេះគឺញាតិមិត្តបងប្អូនកូនចៅទាំងអស់បាននាំគ្នាមកស្រង់ព្រះជូនគាត់អញ្ចឹងបានន័យថាងូតទឹកអញ្ចឹងសម្អាតកាយជូនគាត់ពុទ្ធារដូវនេះគឺជារដូវចូលឆ្នាំអញ្ចឹងថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំអញ្ចឹងថ្ងៃទី3ហើយអញ្ចឹង3ថ្ងៃចូលឆ្នាំខ្មែរយើងគឺថ្ងៃទី14 15 16អញ្ចឹងថ្ងៃនេះគឺជាថ្ងៃឡើងស័កចំណងបានជួបជុំបងប្អូនដើម្បីធ្វើកិច្ចស្រង់ព្រះហើយជូនគាត់អញ្ចឹងមានការចូលរួមពីឧបាសកគឺក៏ប្រតិចារចាស់ចាស់នៅក្នុងភូមិអញ្ចឹងឥឡូវគឺកំពុងតែធ្វើកិច្ចស្រង់ព្រះជូនគាត់ហើយចឹងពេលនេះគឺគ្លៀងផងដងទឹកពីពីងដើម្បីស្រង់ជូនគាត់ផងចំពេលនេះគឺមានគ្លៀងធ្លាក់ខ្លាំងពុកម៉ែបងប្អូនចំតែថ្ងៃឡើងស័កចឹងថ្ងៃស្រង់ព្រះជូនគាត Thank you.
លាក់មកពួកគោអានេះម៉េចដកខោនេះខោនេះមួយទៀតតែតែចាំI'm sorry.
អស់យើងហ្មង